មនុស្សប្រុសស្រីណាដែលកើតថ្ងៃទី12គឺជាមនុស្សដែលមានប្រាជ្ញាភ្លឺថ្លាក៏ប៉ុន្តែមានចិត្តទន់បន្តិចមិនសូវហ៊ានជំទាស់នឹងគំនិតអ្នកដទៃទេចូលចិត្តស្រឡាញ់រាប់អានមិត្តភ័ក្តិនិងជួយទំនុកបំរុងមិត្តភ័ក្តិខ្លាំងណាស់ហើយចូលចិត្តការសិក្សាស្រាវជ្រាវខ្លាំង